ខ្ញុំបានអង្គុយស្ដាប់វាគ្មិនទាំងអស់ដែលមានវត្តមានសេសិនទី2និងសេសិនទី3ខ្ញុំមានអារម្មណ៍ថាក្នុងនាមខ្ញុំមកទីនេះមិនមែនមកជាប្រធានរាជរដ្ឋាភិបាលទេហាក់ដូចជាមានបំណងចង់ជាវាគ្មិនដែរនៅពេលដែលជជែកវែកញែកអំពី Indo-Pacific ជាការពិតណាស់ជាលើកទី1ដែលខ្ញុំមកក្នុងនាមប្រធានរាជរដ្ឋាភិបាលជាទូទៅខ្ញុំជាវាគ្មិនហើយខ្ញុំមិនចេះអង់គ្លេសទេភាសារុស្ស៊ីហើយនិងភាសាខ្មែរអញ្ចឹងទេខ្ញុំសូមអរគុណវិជាឋានតំណាក់តំណងអន្តរជាតិក៏ដូចជាមូនីធីខនរ៉ាត់អាដោនីដែលបានជួយឲ្យអ្នកប្រាជ្ញនៅគ្រប់តំបន់មកជួបគ្នាដើម្បីពិភាក្សាទៅលើកិច្ចការនយោបាយទៅលើកិច្ចការវប្បធម៌ទៅលើបរិស្ថាននិងការរីកចម្រើននៅក្នុងវិស័យសេដ្ឋកិច្ចជាការពិតណាស់អ្វីដែលអាយដាមបណ្ឌិតគិនភាបានធ្វើគេហៅថាសង្ខេបនៃសាច់រឿងវាធ្វើឲ្យអាកាដមិកបើកទ្រូងចង្ហោដើម្បីបង្ហាញអ្វីដែលខ្លួនបានស្រាវជ្រាវអ្វីដែលខ្លួនបានដឹងចែករំលែកទៅដល់សង្គមសែនសោកស្ដាយបើសិនមានខាងរុស្ស៊ីចូលមួយទៀតយើងនឹងចង់ថ្លឹងថាតើមហាអំណាចពោល3នៅក្នុងសង្គ្រាមបរិបត្តិថ្មីឬគេហៅថាសេដ្ឋកិច្ចទី4នេះតើមើលពិភពលោកយ៉ាងដូចម្ដេចបើយើងក្រឡេកទៅមើលអឌូប៉ាស៊ីហ្វិកនៅក្នុងសង្គ្រាមត្រជាក់ការពិតណាស់ថាជាល្បែងរបស់មហាអំណាចគឺសហភាពសូវៀតនិងសហរដ្ឋអាមេរិកពេលនោះកម្ពុជាគ្រាន់តែដើរខុសគន្លងតែបន្តិចទេកម្ពុជាបានក្លាយជាដំណក់ទឹកភ្នែកនិងដំណក់ឈាមរបស់ប្រជាជនកម្ពុជាដែលស្ទើរតែមិនអាចកោសលុបប្រវត្តិសាស្ត្របានហើយយើងត្រូវចងចាំថាពេលនេះមហាអំណាចឡើងដល់ទៅ3ប៉ុន្តែការនីតិទោសរបស់អ្នកប្រាជ្ញរុស្ស៊ីកាលពី25ឆ្នាំមុនកាលខ្ញុំរៀននៅបរិញ្ញាបត្រគេបាននិយាយឲ្យស្រេចថាជាសតវត្សរបស់ចិនរបស់អាស៊ីកាលគេនីតិទោសកាលពី25ឆ្នាំមុនអញ្ចឹងនៅទីនេះខ្ញុំជឿជាក់ថាជាវេទិកាដ៏ល្អហើយតើអាស៊ានរៀបចំខ្លួនយ៉ាងម៉េចអាស៊ានមានពាក្យពីរោះណាស់អាស៊ានតែមួយជោគវាសនាតែមួយពាក្យនេះមានតែនៅក្នុងនៃនយោបាយទេការអនុវត្តពិតជាក់ស្ដែងអាស៊ានមួយវប្បធម៌10បងធំ3មិនបងធំតែមួយមិនដូចអឺរ៉ុបទេអឺរ៉ុបសហគមន៍អឺរ៉ុបមានបងធំ2ពួកបាត់អង់គ្លេសមួយហើយគឺអាល្លឺម៉ង់និងបារាំងហើយគេចាយលុយអឺរ៉ូឯអាស៊ានវិញចាយលុយអីអាស៊ានមោទនភាពរៀងរៀងខ្លួនអាស៊ានអត់បានគិតអ្វីសម្រាប់រួមដូចអឺរ៉ុបទេ I finished from the Singapore my high education very high are you finished Cambodia very low ASEAN community we can to say tall and low នេះស្អីទៅអាស៊ានអាស៊ានត្រូវគិតឥឡូវមានអាស៊ានមានអាស៊ានក្រ CMV អឺរ៉ុបមានអឺរ៉ុបមានអឺរ៉ុបក្រទេអត់គេជួយគ្នាអញ្ចឹងទេអាស៊ានត្រូវរកម៉ូដែលរបស់អឺរ៉ុបឥឡូវនេះទោះបីជាអឺរ៉ុបសហគមន៍អឺរ៉ុបជាដៃស្ដាំរបស់អាមេរិកក៏ដោយប៉ុន្តែអឺរ៉ុបក្រឡេកមើលរុស្ស៊ីសង្គ្រាម3ដងនៅលើពិភពលោកមិនដែលឈ្នះរុស្ស៊ីទេសង្គ្រាមណាប៉ូឡេអុងនៅឆ្នាំ1804បានចាញ់នៅប្រទេសរុស្ស៊ីសង្គ្រាមលើកលោកទី1នៅឆ្នាំ1914បានបញ្ចប់នៅប្រទេសរុស្ស៊ីសង្គ្រាមលើកលោកទី2ជាការពិតណាស់អាល្លឺម៉ង់នៅទីនេះជាអ្នកបង្កើតភ្លើងសង្គ្រាមនៅប៉ូឡូញ
នៅឆ្នាំ1930ហើយចប់នៅឆ្នាំ1945ទាំងអស់នេះសិតតែជាមេរៀនសម្រាប់ពិភពលោកដឹងពីរឿងហេតុការណ៍នេះតែពេលបច្ចុប្បន្ននេះពិភពលោកចូលមកដល់ដំណាក់សង្គ្រាមឌីជីថលហើយសង្គ្រាមសេដ្ឋកិច្ចដែលត្រូវការអាស៊ានគិតមើលថាតើអាស៊ានតែមួយជោគវាសនាតែមួយដែរឬទេបើនិយមន័យនេះបានអនុវត្តមែនអាស៊ាននឹងមានសុខដុមនីយកម្មតែបើសិនជាអាស៊ានមួយបងធំ3អាស៊ានមិនសូវមានសេចក្តីសុខទេចំណុចទី1ចំណុចទី2ខ្ញុំពេញចិត្តនឹងវាគ្មិនមកពីអូស្ត្រាលីដែលគាត់មានប្រសាសន៍ថាអូស្ត្រាលីមិនសម្លឹងអាមេរិកពេកហើយក៏មិនសម្លឹងចិនដែរអ្នកណាដែលផ្ដល់លទ្ធផលឲ្យអូស្ត្រាលីជាការពិតណាកម្ពុជាដូចគ្នាដែរនៅពេលដែលកម្ពុជាមានវិបត្តិនៅឆ្នាំ2008នៅព្រះវិហារតើមានអាស៊ានមួយណាចេញមកជួយកម្ពុជាតើអាស៊ានមួយណាជួយកម្ពុជាជាការពិតកម្ពុជាដើរដោយខ្លួនឯងយករឿងរបស់ខ្លួនយកទៅដាក់ឡាអេចុងក្រោយមកកម្ពុជាដោះស្រាយដោយខ្លួនឯងដូច្នេះកម្ពុជាមិនដោះស្រាយរឿងសមុទ្រចិនខាងត្បូងជាមួយហ្វីលីពីនជាមួយប្រទេសម៉ាឡេស៊ីកុំបន្ទោសកម្ពុជាកម្ពុជាគ្រាន់តែដើរអ្វីដែលអាស៊ានបានដើរមុនយើងដឹងអាមេរិកកាំងនិយាយពីប្រជាធិបតេយ្យខ្ញុំជឿថាអាមេរិកកាំងនៅទីនេះឥឡូវអាមេរិកកាំងបានធ្វើសង្គ្រាមនៅអ៊ីរ៉ាក់អាមេរិកកាំងបានធ្វើសង្គ្រាមនៅមជ្ឈមបូព៌ាឥឡូវអាមេរិកកាំងកំពុងតែដកកងទ័ពចេញហើយអ្នកណាដែលសក់ទឹកភ្នែកអ្នកណាដែលបង្ហូរឈាមជាការពិតណាស់ឥឡូវពួកក្រុមអ៊ីស្លាមនិយមបានបន្តកើតឡើងវិញពីម្សិលមិញតាមទូរទស្សន៍និងព័ត៌មាននៅអាហ្វហ្គានីស្ថានបន្ទុះគ្រាប់បែកសម្រាប់មនុស្សរាប់រយនាក់200នាក់ត្រូវរបួសមានចាំទេនៅឆ្នាំ1975នៅថ្ងៃទី30នៅប្រទេសវៀតណាមនៅថ្ងៃ17មេសានៅកម្ពុជាអាមេរិកកាំងបានក្រឡេកមកមើលឃើញកម្ពុជាទេនៅពេលដែលកម្ពុជាដើរខុសនយោបាយនៅឆ្នាំ1970កម្ពុជាបានខ្លាយទៅជាសង្គ្រាមនៃមនោគមវិជ្ជារវាងសហភាពសូវៀតនិងសហរដ្ឋអាមេរិកអ្នកណាដែលរងគ្រោះប្រជាជនកម្ពុជាខ្ញុំវ័យដែលត្រូវបានរៀននៅសាលាតែផ្ទុយទៅវិញខ្ញុំបានចូលបម្រើកងទ័ពខ្ញុំចូលបម្រើកងទ័ពខ្ញុំអាយុធំហើយខ្ញុំទៅរៀននៅប្រទេសរុស្ស៊ីពេលខ្ញុំត្រឡប់មកវិញអាភ័ព្វដែលខ្ញុំមិនចេះអង់គ្លេសដោយសារអីដោយសារសង្គ្រាមដូច្នេះកម្ពុជាត្រូវដើរដូចអូស្ត្រាលីសម្លឹងមើលផលប្រយោជន៍អ្នកណាផ្ដល់ផលប្រយោជន៍នឹងទៅវៀតណាមគេចេះណាស់មានវាគ្មិនវៀតណាមវៀតណាមត្រូវជាមួយចិននៅឆ្នាំ1965ដោះដៃចិនចាប់សហភាពសូវៀតដោះដៃពីសហភាពសូវៀតចាប់អាមេរិកឌីម៉ូក្រាស៊ីរឿងនេះគេចាប់គុំនេះដើម្បីទប់ជាមួយចិនផលប្រយោជន៍របស់គេនិយាយពីសិទ្ធិមនុស្សនិយាយពីតម្លាភាពជាមួយវៀតណាមអត់ទេកុំនិយាយ transparency not to say about all the democracy into Vietnam Vietnam communist why the friendly the USA the comparing the border of the China the challenge is why not Cambodia not clearly ក្រោយនេះខ្ញុំមកក្នុងនាមជាអាកាដមិកបិទក្នុងនាមអាកាដមិកដូច្នេះនៅក្នុងសេខនៅក្នុង round ទី2មានគេសួរថាបើចិនជាជប៉ុននិងកូរ៉េឈ្លោះគ្នាតើអាស៊ានបានអីអ្នកត្រូវមើលគោលនយោបាយរបស់កូរ៉េសម្លឹងទៅណាសម្រឹងមកទិសខាងត្បូងអញ្ចឹងមានន័យថាម៉េចផលប្រយោជន៍របស់អាស៊ានកាន់តែខ្លាំងសម្រាប់កូរ៉េនិងជប៉ុនជប៉ុន
ជាមិត្តរបស់អាមេរិកសង្គ្រាមលើកលោកទី2នៅថ្ងៃទី6និងថ្ងៃទី9ខែសីហាឆ្នាំ1945គ្រាប់បែកប៉ារ៉ាម៉ាណូធ្លាក់នៅទីក្រុងហេរូស៊ីម៉ានិងណាហ្គាសាគីប៉ុន្តែជប៉ុនមិនអាចចេញពីអាមេរិកទេពីព្រោះសេដ្ឋកិច្ចរបស់ជប៉ុនធំណាស់នៅក្នុងទឹកដីរបស់អាមេរិកប៉ុន្តែស្អីដែលជប៉ុនកំពុងតែកង្វល់ដូចអូស្ត្រាលីដែរនយោបាយរបស់លោកដូណាល់ត្រាំគិតអាមេរិកមុនគិតអ្នកណាខុសអំពីអូបាម៉ាដែលប្រើយុទ្ធសាស្ត្រនយោបាយ D3 Defense Diplomacy និង Development តែនៅពេលនេះត្រាំអត់បានប្រើនយោបាយនឹងទេនៅក្នុងនយោបាយកាបតទេគឺអញនិយមអាមេរិកកាន់គឺជាមនុស្សទី1តើកម្ពុជាក៏ត្រូវគិតពិចារណាដែរកម្ពុជាមិនត្រូវដើរខុសដោយកាលពីឆ្នាំ1970ទេកម្ពុជាត្រូវរកដំណោះស្រាយមួយដើម្បីរកផ្លូវដើម្បីផលប្រយោជន៍របស់ខ្លួនជាការពិតណាស់ផលប្រយោជន៍សេដ្ឋកិច្ចតែត្រូវចងចាំយើងនិយាយភាសាខុសគ្នាយើងមានព្រំដែនខុសគ្នាយើងមានប្រពៃណីខុសគ្នាយើងមានវប្បធម៌ខុសគ្នាប៉ុន្តែអ្វីដែលយើងដូចគ្នាហើយយើងអត់បានគិតមានចំណុច5ទី1មិនទិញមិនដូរតែអត់មិនបានគឺខ្យល់អាកាសដែលអ្នកទាំងអស់គ្នាអាចអត់កប៉ាល់ហោះអត់អត់លុយប៉ុន្តែអ្នកមិនអាចអត់ខ្យល់បរិសុទ្ធបានទេជាតិសាសនាក៏ត្រូវការខ្យល់បរិសុទ្ធដែរប៉ុន្តែមនុស្សអត់បានគិតពីរឿងនឹងទេមនុស្សគិតតែពីរឿងសម្ភារៈនិយមគិតតែពីគួតប្រជែងលើអាវុធទី2ដែលពិភពលោកត្រូវការទាំងអស់គ្នាគឺទឹកសមុទ្រធំធេងណាស់ទន្លេច្រើនណាស់ប៉ុន្តែមនុស្សបំផ្លាញឥណ្ឌាកំពុងតែមានបញ្ហាប៉ាគីស្ថានកំពុងតែមានបញ្ហាទឹកធ្លាប់តែហូរបានត្រូវបានបង្ហូរចូលនេះដែលយើងត្រូវគិតអាកាដមីអ្នកវិទ្យាសាស្ត្រត្រូវតែផ្ដល់អនុសាសន៍ទៅឲ្យអ្នកនយោបាយដែលបំផ្លាញបរិស្ថានបំផ្លាញបរិស្ថានទី3អ្វីដែលពិភពលោកត្រូវការគឺស្នាមញញឹមទោះបីនិយាយភាសាខុសគ្នាក៏ដោយប៉ុន្តែយើងមានស្នាមញញឹមនៅពេលដែលមានសេចក្តីត្រេកអរទី4គ្មានអ្នកណាបដិសេធបានទេគ្មានជាតិសាសន៍ទោះបីនិយាយភាសាខុសគ្នាក៏ដោយប៉ុន្តែសេចក្តីស្រឡាញ់កើតមានទាំងអស់គ្នាគ្មានព្រំដែនទេសេចក្តីស្រឡាញ់គ្មានព្រំដែនទេចំណុចទី5អ្នកវិទ្យាសាស្ត្រក៏ដូចគ្នាសូមបើកចំហផ្ដល់ទៅដល់មនុស្សគ្រប់ចំនួនដើម្បីផលប្រយោជន៍ពិភពលោកយើងទាំងមូលពិភពលោកត្រូវការយើងជួយស្រោចស្រង់នៃបរិស្ថានដែលយើងរស់ទាំងអស់គ្នាខ្ញុំសង្ឃឹមនឹងជឿជាក់ថាអង្គសិក្ខាសាលានៅថ្ងៃនេះដែលមានការជួយឧបត្ថម្ភពីខុនរ៉ាត់អាដាល់នេះដែលផ្ដល់ឲ្យអង្គសិក្ខាសាលានេះអាចជ្រើសរើសគ្រប់ពណ៌សម្បល់មកបង្ហាញដើម្បីជាធៀបចូលទៅកាន់អ្នកសិក្សាស្រាវជ្រាវទៅកាន់ក្មេងចំនួនក្រោយយើងជឿជាក់ថានៅពេលនេះបើសិនជាអាស៊ានមិនបានគិតទេយើងនឹងខ្លាចទៅជាកន្លែងប្រកួតប្រជែងមនោគមរបស់មហាអំណាចហើយក៏ខ្លាចទៅជាធុងសម្រាប់និសេដ្ឋកិច្ចរបស់មហាអំណាចដែរ One Belt One Road វាជាការល្អតែបើសិនជាអាស៊ានមិនបានគិតទេផលិតផលទាំងអស់នោះនឹងហូរចាក់មកតំបន់អាស៊ានពីព្រោះចិនគេចូលចិត្តធ្វើការអាស៊ានចូលចិត្តស្នាមញញឹមចូលចិត្តមើលកាយវិការរបស់គេវានឹងហូរចូលមកបើសិនជាអាស៊ានមិនបានរៀបចំសេដ្ឋកិច្ចឲ្យបានរឹងមាំឲ្យបានរឹងមាំយើងទី2សូមឲ្យគិតអាមេរិកអត់មានថោន USA in CambodiaBut China everywhere, Chinatown. ដូច្នេះ One Belt One Road គឺជាសេចក្តីប្រាថ្នាដ៏សំខាន់សម្រាប់ចិនដើម្បីបង្ហូរប្រព័ន្ធសេដ្ឋកិច្ចរបស់គេទៅកាន់ពិភពលោកទាំងអស់នេះហើយបានហួវៃខ្លាយជាចំណាប់របស់សហរដ្ឋអាមេរិកគ្រាន់តែជាចំណុចដែលខ្ញុំបានកត់សម្គាល់នៅក្នុងអង្គសន្និសីទនេះខ្ញុំរីករាយនឹងការស្ដាប់ហើយខ្ញុំត្រង់ត្រាប់ដោយសារអ្នកបកប្រែក៏បានក្បោះក្បាយដែលធ្វើឲ្យខ្ញុំទទួលនៃចំណេះដឹងដ៏ថ្មីដែលខ្ញុំមិនធ្លាប់មានពីវាគ្មិនទាំងអស់
ហើយខ្ញុំសង្ឃឹមថានៅថ្ងៃនេះធៀបចូលរបស់វាគ្មិននីមួយមួយវាคล้ายទៅជាធៀបចូលរបស់រដ្ឋាភិបាលរបស់យើងខ្ញុំហើយយើងផ្ដល់ធៀបចូលទាំងអស់នេះទៅរដ្ឋាភិបាលហើយរដ្ឋាភិបាលនឹងជឿរឺហើយនៅពេលខាងមុខយើងជឿជាក់ថាកម្ពុជានឹងคล้ายទៅជាប្រធានអាស៊ានពេលនោះនឹងអាចមានធៀបចូលនឹងចំណុចណាដែលអាចធ្វើជាបទពិសោធន៍សម្រាប់អាស៊ានដូច្នេះអាស៊ានមានប្រព័ន្ធគ្រប់គ្រងផ្សេងគ្នាអាស៊ានមានបងធំផ្សេងគ្នាតែអាស៊ានមិនលូកដៃចូលកិច្ចការផ្ទៃក្នុងរវាងប្រទេសនីមួយៗនេះគឺជាអាស៊ានដូច្នេះខ្ញុំជឿជាក់ថាអង្គសិក្ខាសាលាថ្ងៃនេះហើយវាគ្មិនទាំងអស់មានការនឿយហត់ណាស់ហើយខ្ញុំសង្ឃឹមជឿជាក់ថាសូមឲ្យអង្គសិក្ខាសាលានេះបន្តទៅឆ្នាំក្រោយហើយវាគ្មិនឲ្យកាន់តែសម្បូរបែបដើម្បីអីដើម្បីរកឈានចូលនឹងការប្រកួតប្រជែងគ្នាហើយសូមជូនពរដល់វាគ្មិនទាំងអស់ដែលមកដល់កម្ពុជាហើយសូមពំនាំនៅសេចក្តីសុខរបស់កម្ពុជាទៅកាន់ប្រទេសរបស់លោកបណ្ឌិតសាស្ត្រាចារ្យបណ្ឌិតនៅអ្វីដែលកម្ពុជាមានសូមពំនាំតែការពិតអ្វីដែលកម្ពុជាមានអ្វីដែលកម្ពុជារីកចម្រើនដូច្នេះខ្ញុំសូមបិទអង្គសិក្ខាសាលាចាប់ពីពេលនេះតទៅសូមអរគុណ